ល្បិចទី8ដោះត្រាយសាយគូតដោះត្រាយសាយគូតបានន័យថាកិច្ចការអ្វីមួយរួមគ្នាធ្វើបានទៅជោគជ័យហើយមានបំណងដណ្ដើមយកផលតែម្នាក់ឯងហ៊ានតតចោលនរមិត្តភក្តិទម្លាក់សហការីដែលបានតស៊ូជាមួយគ្នាកន្លងមកដោះត្រាយសាយគូតទៅពីល្បិចខ្លាញ់ជ្រូកដើម្បីស៊ីខ្លាល្បិចដោះត្រាយសាយគូតគឺឆ្លៀតឱកាសពេលដែលទទួលបានជោគជ័យហើយយកកូនចៅគូកូនរបស់ខ្លួនទៅសម្លេះចោលចំណែកខ្លែងជ្រូកដើម្បីស៊ីក្លាវិញគឺរិះរកមធ្យោបាយអូសទម្លាក់អ្នកនៅពីលើឆាកឲ្យធ្លាក់ដល់ដីបើធ្វើការប្រៀបធៀបឃើញថាល្បិចខ្លែងជ្រូកដើម្បីស៊ីក្លាប្រកបទៅដោយគ្រោះថ្នាក់ចំណែកដល់ត្រូវសាយគូគឺងាយស្រួលជាងឆ្ងាយណាស់លោកវ៉ាន់ឆុងបានរិះគន់ស្ដេចជីវ៉ាងថាស្ដេចនេះក៏វែងមាត់ចាបអាចរួមទុកតែមិនអាចយកសក់បានទេពីព្រោះលោកមើលឃើញសភាពការដ៏អាក្រក់នៅក្នុងរាជការហើយនេះក្រោយពីរួមដៃកំតិចនគរអ៊ូទទួលបានជោគជ័យហើយលោកក៏លួចរត់ចេញពីព្រះរាជវាំងលាក់ខ្លួនពួនអាត្មាដូរឈ្មោះផ្លាស់ត្រកូលចំណែកមិត្តរួមអាវុធរបស់លោកវិនចុងព្រោះតែលោកលួនបនស័កទ្រព្យសម្បត្តិជាមិនផុតពីការមន្ទិលសង្ស័យរបស់ស្ដេចយាកទីបំផុតជាមិនផុតពីកំបុតកដោយសារតែផ្លែដាររបស់ស្ដេចយាកនោះទេលីវប៉ាងក្រោយទទួលបានជោគជ័យក្តាប់អំណាចបានរឹងមាំហើយក៏ស្រាប់តែការចិត្តច្រណែននឹងអ្នកល្អរអានឹងអ្នកពូកែបានប្រើវិធីលឿនដូចព្រួញសម្លេះកូនចៅចោលមនុស្សទីមួយដែលត្រូវសម្លាប់គឺមេតបហានស៊ីងដែលធ្លាប់លោកដែលធ្លាប់បដូរស្លាប់រស់ក្នុងការបោសសម្អាតក្រុមចៅព្រៃបន្ទាប់មកបានកាប់សម្លាប់យ៉ាងចំហចំពោះមន្ត្រីមានគុណបំណាច់ដតីផ្សេងផ្សេងទៀតបានកាត់ក្បាលផឹងយាកសម្លាប់ហ៊ីងពូឃុំខ្លួនសៀវហឺសូមបីតែឈិញទីលីងហួយដែលធ្លាប់ផឹកស៊ីស្រីញីជាមួយគ្នាក៏សឹងខ្លាចជាខ្មោចក្រោមផ្លែដាវរបស់លីប៉ាងដែរចាងលៀងគិតថាថ្ងៃណាមួយវាសនាអាក្រក់នេះក៏ជាធ្លាក់ដល់វិញខ្លួនមិនខានដឹងមុនតាន់ក៏សុំលាឈប់ពីតំណែងបើវាជាឆ្ងាយទៅបួសឲ្យព្រៃជ្រៅទើបមានសំណាងរួចផុតពីក្តីមរណៈនេះនៅមានទៀតជូយៀនចាងបានឡើយជាអ្នកបួសក្រោយបានសោយរាជ្យជាស្ដេចមេខូខៅជាងលីប៉ាងទៅទៀតបានកាប់សម្លាប់មន្ត្រីទាហានដែលធ្លាប់គៀកស្មាប្រយុទ្ធជាមួយគ្នាក្នុងគ្រាដណ្ដើមទឹកឯថ្ងៃនេះប្រទៀនស័កថ្ងៃស្អែកប្រទៀនស្លាប់តែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះបានធ្វើការកាប់សម្លាប់យ៉ាងរង្គាលនៅក្នុងប្រវត្តិសាស្ត្រចិនពិតជាស័កសមទទួលឯកតកម្មខាងសម្លាប់មែនអ្នកដែលប្រើល្បិចនេះដោយសន្តិវិធីជាងគេគឺព្រះអង្គចៅវ៉ាងយីងតែគ្រាន់តែប្រើការជប់លៀងស្រាអំណាចកងទ័ពប្រវត្តិពិតព្រះជាសុងព្រះនាមចៅវ៉ាងយីងក្រោយឡើងសោយរាជដោយការដណ្ដើមរាជនោះបានរាជតែងតាំងចៅភូជាទីប្រឹក្សាពិសេសរាល់កិច្ចការតូចធំតែងពិភាក្សាជាមួយគេជានិច្ចពេលនោះកងទ័ពការពាររាជធានីដែលដឹកនាំដោយមេទ័ពស៊ីសៅស៊ីងវ៉ាងស៊ីនឈីកៅវ៉ៃតាក់ឡាក់សុទ្ធសឹងជារបស់ស្ដេចចៅពួកគេមានសិទ្ធិអំណាចដ៏លើសលប់នៅក្នុងជួរកងទ័ពចៅភូឃើញថាសិទ្ធិអំណាចរបស់ពួកគេខ្លាំងជ្រុលហួសហេតុបន្តិចហើយបារម្ភថាអាចមានការគំរាមកំហែងដល់រាជបល្ល័ង្កបានធ្វើយោបល់ទូលពីគ្រោះថ្នាក់នេះដល់ស្ដេចចៅគឺចាំបាច់ត្រូវតែរិះរកវិធីកាត់បន្ថយសិទ្ធិអំណាចរបស់ពួកគេស្ដេចចៅព្រះសណ្ដាប់ចប់ក៏មានព្រះរាជបន្ទូលលោកម្ចាស់ទុកចិត្តចោះពួកគេសុទ្ធតែជាមនុស្សរបស់យើងបាច់ខាតនឹងក្បត់យើងទេទូលបង្គំជឿថាពួកគេពិតជាស្មោះត្រង់នឹងព្រះអង្គតែបារម្ភចំពោះកូនចៅរបស់ពួកគេតែប៉ុណ្ណោះថ្ងៃ
ថ្ងៃណាមួយស្រាប់តែការចិត្តស្ដេះផ្ដាស់ពេលនោះខ្លាចថាសូម្បីតែខ្លួនគេផ្ទាល់ក៏មិនអាចបញ្ជាឬខ្លួនឯងបានផងព្រះសម្ដាប់ហើយយល់ថាជាការសមហេតុផលនឹងគួរឲ្យបារម្ភមែនស្ដេចចៅគិតថារាជបល្ល័ង្កដែលខ្លួនកំពុងតែអង្គុយនេះបានមកដោយរបៀបណានោះនៅក្នុងប្រវត្តិសាស្ត្រមានឧទាហរណ៍ច្រើនណាស់ដែលភ្ញៀវប្រែមកជាម្ចាស់តើគួរធ្វើយ៉ាងណាទើបអាចដណ្ដើមយកអំណាចពីមិត្តរួមអាវុធដែលធ្លាប់រួមប្រយុទ្ធដូរស្លាប់រួមមកវិញបាននោះពិតជាបញ្ហាដែលឈឺក្បាលមែនតែស្ដេចចៅពិតជាស្ដេចដែលមានល្បិចកលដ៏អស្ចារ្យមានព្រះបញ្ញាញាណដ៏សែនឆ្លាតវៃព្រះអង្គមិនចង់យកសម្រាប់តាមការសម្លាប់កូនចៅយ៉ាងទាន់ហន់ដូចលីប៉ាងនោះទេដាច់ចៅត្រូវការឲ្យនយោបាយនិងអំណាចរបស់ខ្លួននៅរឹងមាំហើយក៏ចង់បានពាក្យពេចន៍ល្អល្អចារក្នុងប្រវត្តិសាស្ត្រផងដែរនិយាយស្រួលស្ដាប់អំណាចគឺខ្លួនជាអ្នកកាន់ចំពោះអ្នកទាំងនោះគ្រាន់តែជាមាន់នៅក្នុងទ្រុងជាត្រីនៅលើជ្រុញតែប៉ុណ្ណោះបំណងសំខាន់គឺចង់ឲ្យពួកគេប្រគល់អំណាចកងទ័ពមកវិញតែប៉ុណ្ណោះពីក្រាន់តែថាឲ្យពួកគេប្រគល់មកវិញដោយទុកមនុស្សឲ្យរស់ឬក៏ឲ្យស្លាប់តែប៉ុណ្ណោះដាច់ឆៅដាច់ចៅចេះចាប់រុយដោយប្រើស្គរវាល្អជាងការចាប់រុយដោយប្រើថ្នាំពុលដោះស្រាយបញ្ហាដោយបញ្ញាប្រសើរជាងការដោះស្រាយដោយអាវុធហើយនេះហើយដាច់ចៅក៏ប្រើវិធីគួសមជាមុនចាំប្រើកម្លាំងជាក្រោយបើមិនព្រមប្រឹកបើមិនព្រមផឹកស្រាកិរិយាចាំទៅសំលៀងកម្បិតជាក្រោយក៏មិនយឺតពេលដែរយប់មួយនៃខែ7ដាច់ចៅបានរៀបចំពិធីជប់លៀងមួយបានអញ្ជើញជាពិសេសមេតបស៊ីសុសិញវ៉ាន់ស៊ីនឈីកាវ៉ៃតាក់និងមានបញ្ជាការនៃកងទ័ពពិសេសទាំងអស់ឲ្យចូលមកពេលដែលកំពុងតែផឹកស៊ីយ៉ាងសប្បាយស្ដាច់ចៅហាក់ដូចជានឹងឃើញរឿងអ្វីមួយស្រាប់តែដកដង្ហើមវែងរួចមានព្រះបន្ទូលក្នុងរាត្រីនេះយើងទាំងអស់គ្នាបាននៅជួបជុំផឹកស៊ីជាមួយគ្នាយ៉ាងសប្បាយតែមិនដឹងថាថ្ងៃក្រោយអាចមានឱកាសបែបនេះទៀតដែរឬទេនេះតបស៊ីហាក់ចម្លែកនឹងបន្ទូលក៏សួរពីមូលហេតុស្ដេចចៅក៏មានបន្ទូលបន្តអ្នកទាំងអស់គ្នាមិនដឹងថាធ្វើស្ដេចពិបាកយ៉ាងណានោះទេរាល់ថ្ងៃរស់នៅក្នុងភាពភិតភ័យជានិច្ចសើចមិនឆ្ងាញ់ផ្ទុំមិនស្កប់តែងតែភ័យខ្លាចគេមកដណ្ដើមរាជបល្ល័ង្កគ្រប់ពេលវេលាមិនស្មើអស់លោកដែលបានរស់នៅដោយសេរីមិនបារម្ភមិនភិតភ័យខ្វាយខ្វល់អ្វីទាំងអស់មេតបស៊ីទូតបវិញបច្ចុប្បន្នព្រះនគរមានសន្តិភាពហើយឬមួយក៏មានមនុស្សខ្លាំងធំចង់ក្បត់ពិតជារកសេចក្តីស្លាប់នៅខ្លួនឯងហើយស្ដេចចៅព្រះសំណើចយ៉ាងពឹសពលយើងពិតជាជឿជាក់ភាពស្មោះត្រង់របស់ពួកអស់លោកក៏ប៉ុន្តែក្រែងថ្ងៃណាមួយកូនចៅរបស់អស់លោកកើតក្តីលោកលន់បង្ខំអស់លោកឲ្យឡើងធ្វើជាស្ដេចពេលនោះជឿថាសូម្បីតែអស់លោកខ្លួនឯងផ្ទាល់ក៏មិនអាចបញ្ជាលើខ្លួនឯងបានដែរព្រះបន្ទូលមានភាពសាមញ្ញធម្មតាប៉ុន្តែសម្រាប់មេតបទាំងអស់ស្ដាប់ចប់ពិតជាដូចរន្ទះបាញ់ខែចែកមែនទាំងអស់គ្នាភ្ញាក់ប្រញាដូចត្រូវគិធៈផ្លាស់ប្ដូរទឹកមុខគ្រប់គ្រប់គ្នាហើយប្រញាប់ប្រញាល់លុតជង្គង់ត្រឹបគ្រប់គ្នាដូចបានណាត់ទុកថ្វាយបង្គំស្ដេចចៅសុំព្រះយោបល់ទូព្រះបង្គំទាំងអស់គ្នាពិតជាងងខ្លៅមិនដឹងធ្វើយ៉ាងណាទើបគាត់ប្រសើរគ្រាន់តែដឹងថាទូព្រះបង្គំទាំងអស់គ្នាពិតជាស្មោះត្រង់នឹងព្រះអង្គមានគំនិតអាក្រក់មិនតិចណានោះទេសូមព្រះអង្គយោគយល់ដល់ពួកទូបង្គំដែលបានហែហមព្រះអង្គតាំងពីដើមរៀងមកសូមព្រះអង្គមេត្តាចង្អុលបង្ហាញផ្លូវដែលត្រូវដើរពួកទូបង្គំសូមធានាថាពិតជាស្ដាប់តាមព្រះរាជបន្ទូលធ្វើតាមព្រះរាជបញ្ជាឃើញទស្សនវិជ្ជាបែបនេះស្ដេចចៅពិតជាពេញប្រសិទ្ធណាស់តែធ្វើជាបង្ហាញនូវទឹកប្រភ័ក្រយ៉ាងសោកសង្រេងហើយមានព្រះបន្ទូល
ជីវិតមនុស្សប្រៀបបានជាការសបិនតែប្រមាណ10ឆ្នាំប៉ុណ្ណោះមិនបើមិនបើគឺកន្លងផុតទៅហើយអស់លោកបានលះបង់ជីវិតនឹងពេលវេលាដើម្បីកិច្ចការនគរសុខណាស់សូមបីនៅឋានទេវតាក៏មិនស្មើនៅឋានមនុស្សលោកក៏កម្ររកបានបើក្នុងប្រវត្តិសាស្ត្របានចារពីស្នាដៃរបស់ពួកលោកដែរទៅហើយទាំងប្រយោជន៍និងកិត្តិយសអស់លោកបានទទួលទាំងអស់គ្នាទៅហើយមែនទេបានន័យថាក្នុងជាតិនេះពួកអស់លោកពិតជាមនុស្សនៅឲ្យធ្ងន់ផែនដីទាំងទេនៅជីវិតចុងក្រោយនេះឲ្យតែបានរស់នៅដោយរុងរឿងដែលស្ងៀមស្ងាត់ពិតជាល្អប្រសើរណាស់មានព្រះបន្ទូលត្រឹមនេះក៏វាប្រណិតទតមើលពួកគេទាំងអស់គ្នាមួយត្រួសឃើញអ្នកទាំងអស់នៅស្ងៀមខ្មឹងដូចអ្នកតាថ្មក៏មិនចេញរឹកពីបន្តទៅទៀតដូចឆ្មាយំអាណិតកណ្ដុលហើយមានព្រះបន្ទូលបន្តទៀតថាយើងអង្គុយនៅលើរាជបល្ល័ង្កនេះពិតជាគ្មានលទ្ធភាពដោះប្រកាយបានទេកិច្ចការមួយហើយមួយទៀតទាំងក្នុងទាំងក្រៅដូចជាពិធីនិយាយមែនមួយឆ្នាំ365ថ្ងៃថ្ងៃណាក៏រវល់នឹងការຕົកដែរចង់ធ្វើឬកិច្ចការច្រើនមិនចេះចប់មិនចេះហើយបើមិនធ្វើពិតជាធ្វើឲ្យប្រជារាស្ត្រអស់សង្ឃឹមដោយសារតែរឿងនេះយើងផ្ទុំមិនលក់រៀងរាល់រាត្រីពិតមែនតែជាស្ដេចផែនដីតែអ្វីដែលជាការលំបាកគ្មាននរណាក្រៅពីយើងដឹងបានឡើយហើយនេះហើយបានជាយើងមិនចង់ឲ្យអស់លោកគ្រប់គ្នាដែលប្រៀបដូចជាបងប្អូនរងទុក្ខបែបនេះតទៅទៀតទេចំពោះយើងពិតជាគ្មានលទ្ធភាពដោះខ្លួនបានទេចំណែកអស់លោកមិនទាន់ពុះពេនៅឡើយយើងគិតនេះគឺដើម្បីសេចក្តីសុខរបស់អស់លោកតែប៉ុណ្ណោះជាការប្រសើរណាស់អស់លោកគួរតែលះបង់ចោលការងារទាំងអស់នេះទៅរឿងអ្វីក៏ឈប់រវល់ទៅរស់នៅយ៉ាងសុខសាន្តជាប្រជារាស្ត្រចង់ដេកដល់ថ្ងៃច័ន្ទគូតក៏គ្មានអ្នកណាស្ដីថាឲ្យដែរមិនចាំបាច់នៅពេលខ្លះនៅពាក់កណ្ដាលអត្រៀតអត់ងងុយដើម្បីប្រជុំនោះទេការរស់នៅដោយស្ងៀមស្ងាត់មិនឮសំឡេងលំពេងប៉ះទង្គិចគ្នាពិតជាមានសេចក្តីសុខបើសិនជាអស់លោកយល់ព្រមតាមសំណងពរនេះដោយលាឈប់ពីមុខដំណែងយើងនឹងប្រទានមាសប្រាក់យ៉ាងសមរម្យជូនអស់លោកដកខ្លួនទៅរស់នៅអាស្រុកស្រែចំការសោយសុខជីវិតចុងក្រោយពិតមែនតែថ្ងៃក្រោយយើងមិនអាចជួបមុខគ្នាញឹកញាប់ក៏ប៉ុន្តែឲ្យតែអស់លោកបានសេចក្តីសុខយើងរីករាយប្រទីណាស់ទៅហើយតើអស់លោកយល់យ៉ាងម៉េចដែរគ្រប់គ្នាជាមេតបដែលកំពុងមានអំណាចយ៉ាងពេញដៃនិងខែងរែងក្រោយពីស្ដាប់រាជបន្ទូលដែលទន់ភ្លន់តែបង្កប់ដោយភាពបង្ខំនេះក៏ឈប់សួរដេញដោលដោយពីមូលហេតុអ្វីផ្សេងទៀតហើយក្នុងចិត្តម្នាក់ពិតមែនតែ10000មិនយល់ព្រមក៏ប៉ុន្តែនៅទីនេះក្នុងកលវិសាសនេះនឹងដឹងយ៉ាងច្បាស់ពីនិស័យបោកមនុស្សប្រើរបស់ស្ដេចចៅថែមដោយមេរៀនដល់ត្រើយសើយគូដែលធ្លាប់ចារនៅក្នុងប្រវត្តិសាស្ត្រកន្លងមកគ្រប់គ្នាពិតជាគ្មានពាក្យអ្វីក្រៅពីស្រែកថាអរគុណព្រះអង្គសូមព្រះអង្គមានព្រះជន្មាយុយឺនយូរគ្រប់គ្នាដឹងថាឲ្យតែរក្សាក្បាលនិងរកចោលស្មាគឺជាភ័ព្វសំណាងណាស់ទៅហើយថ្ងៃបន្ទាប់លិខិតលាឈប់បានបញ្ជូនមកជាបន្តបន្ទាប់ដោយសារវិធីនេះស្ដេចចៅប្រើពេលតែមួយរាត្រីប៉ុណ្ណោះដណ្ដើមអំណាចកងទ័ពទាំងអស់បានមកក្នុងដៃដោយសន្តិវិធីនេះហើយល្បិចដល់ត្រើយសើយគូតនោះ